ឡើងពីកម្មវិធីវិទ្យុវរិតាអាស៊ីសូមជម្រាបសួរប្រិយមិត្តនីតិព័ត៌មានរបស់យើងក្នុងថ្ងៃនេះរួមមានសម្ដេចបាបមិនគ្រប់គ្រងចំពោះទោសប្រហារជីវិតសម្ដេចបាបហ្វ្រង់ស៊ីស្កូបានមានបន្ទូលនៅពេលថ្មីថ្មីនេះត្រង់មិនគ្រប់គ្រងទោសប្រហារជីវិតទេដោយសង្កត់ធ្ងន់ថាទោសនេះមិននាំមកនូវយុត្តិធម៌ទេប៉ុន្តែអាចជាថ្នាំបំពុលសម្រាប់សង្គមទស្សនៈអវិជ្ជមានរបស់សម្ដេចបាបបែបនេះត្រូវបានវ៉ាទីកង់ញូរីកាថាទ្រង់បានសម្ដែងមតិនៅក្នុងអារម្មកថាដែលទ្រង់បានសរសេរសៀវភៅមួយដែលមានចំណងជើងថាគ្រីស្ទបរិស័ទនៅលើផ្លូវមរណៈការបញ្ញាចិត្តរបស់ខ្ញុំចំពោះអ្នកដែលត្រូវបានកោតទោស A Christian on Death Row My Commitment to Those Condemned ដែលជាសៀវភៅថ្មីរបស់លោក Dan Resinina ដែលកំពុងតែរៀបចំសម្រាប់ការបោះពុម្ពផ្សាយដោយរោងពុម្ព Vatican នៅថ្ងៃទី27ខែសីហាខាងមុខសម្ដេចបាបបានរៀបរាប់អំពីទុក្ខលំបាកជាច្រើនពាក់ព័ន្ធនឹងបញ្ហានៃការអនុវត្តទោសប្រហារជីវិតហើយបានមានបន្ទូលឡើងវិញថាខ្ញុំបានគូបញ្ជាក់ម្ដងហើយម្ដងទៀតទោសប្រហារជីវិតគឺមិនមែនជាដំណោះស្រាយចំពោះអំពើហិង្សានោះទេសម្ដេចបាបបានមានបន្ទូលទៀតថាការប្រហារជីវិតអាចបញ្ឆេះអារម្មណ៍នៃការសង្ស័កដែលខ្លាយជាថ្នាំបំពុលដល់គ្រោះថ្នាក់សម្រាប់រាងកាយនៃសង្គមរដ្ឋគួរតែផ្ដោតលើការអនុញ្ញាតឲ្យអ្នកទោសមានឱកាសផ្លាស់ប្ដូរជីវិតរបស់ពួកគេយ៉ាងពិតប្រាកដជាជាងការវិនិយោគលុយនិងធនធានក្នុងការប្រហារជីវិតរបស់ពួកគេហាក់ដូចជាពួកគេជាមនុស្សលែងស័ក្តិសមរស់នៅនិងត្រូវបានគេបោះចោលសម្ដេចបាបបានថ្លែងអំណរគុណដល់អ្នកនិពន្ធដែលបានចងក្រងសិភើនេះដើម្បីគ្រប់គ្នាដឹងអំពីសេចក្តីពិតតាក់ទងនិងទោសប្រហារជីវិតសម្ដេចបាបលើកទឹកចិត្តស្ត្រីដែលធ្វើធម្មយាត្រានៅប៉ូឡូនបន្ទាប់ពីការអធិដ្ឋានសម្ដេចបាបហ្វ្រង់ស៊ីស្កូបានមានបន្ទូលលើកឡើងអំពីគំនិតមួយទៅកាន់អ្នកចូលរួមជាច្រើននៅក្នុងការជួបជុំប្រពៃណីធ្វើឡើងនៅទីសក្ការៈបូជាព្រះនាងម៉ារីក្នុងតំបន់ភីការីស្លៀកីនៅប្រទេសប៉ូឡូនបើតាមវ៉ាទីកង់ញូសម្ដេចបាបបានមានប្រសាសន៍ពីទីលានសន្តសិលាជូនដល់អស់អ្នកចូលរួមនៅក្នុងកម្មវិធីធម្មយាត្រានៅប៉ូឡូនថាសូមទាំងអស់គ្នាចូលរួមធ្វើជាសាក្សីនៃការប្រកាសដំណឹងល្អដោយភាពរីករាយក្នុងគ្រួសារនិងសង្គមសម្ដេចបាបបានមានបន្ទូលថាកន្លែងគោរពបូជានេះត្រូវបានឧទ្ទិសដល់ព្រះនាងម៉ារីតាំងពីសតវត្សរ៍ទី17ដូច្នេះវាមានអត្ថន័យណាស់នៅក្នុងការដែលគ្រីស្ទបរិស័ទត្រូវបានរិះគិតអំពីព្រះយេស៊ូវដែលជាបុត្រារបស់ព្រះជាម្ចាស់លោកបូជាចារ្យអេប្រៀនហ្គាល់បាសអ្នកទទួលខុសត្រូវព្រះសហគមន៍មួយនៅក្នុងភូមិភាគកាតូវីសបានសង្កត់ធ្ងន់ថាព្រះសហគមន៍មិនមែនជាកន្លែងស្ប៉ាខាងវិញ្ញាណទេតែព្រះសហគមន៍គឺជាកន្លែងសម្រាប់ការផ្សព្វផ្សាយដំណឹងល្អហើយការធ្វើធម្មយាត្រាគឺជាដំណើរដើម្បីប្រកាសដំណឹងល្អដល់គ្រីស្ទបរិស័ទនិងមនុស្សទាំងអស់សម្ដេចបាបទូលអង្វរដល់អ្នកដែលមានសុភមង្គលថ្មីឲ្យជួយផ្សះផ្សានិងរកសន្តិភាពសម្ដេចបាបហ្វ្រង់ស៊ីស្កូបានបង្ហាញនៅសោតធានិយមនៅក្នុងការគាំទ្រដំណើរនៃការតែងតាំងគ្រីស្ទបរិស័ទ4រូបគឺជាជនដែលមានសុភមង្គលបំផុតវ៉ាទីកង់ញូបានរាយការណ៍ថាមរណៈសាក្សីទាំង4នេះ
ត្រូវបានគេដឹងថាត្រូវបានគេសម្លាប់នៅសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោដោយសារតែបុព្វហេតុនៃជំនឿសម្ដេចប៉ាបបានបង្ហាញក្តីសង្ឃឹមថាមរណៈសាក់សីទាំង4រូបនេះអាចជាឧទាហរណ៍នៃការស្វះស្វែងរកសន្តិភាពនិងការផ្សះផ្សាហើយទ្រង់បានអធិដ្ឋានដើម្បីឲ្យមានការត្រួសត្រាយផ្លូវនៃសន្តិភាពនៅគ្រប់ទីកន្លែងដែលមានសង្គ្រាមសម្ដេចប៉ាបបានប្រកាសថាការធ្វើទារុណកម្មរបស់បូជាចារ4នាក់នៅសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោគឺជាសក្ខីភាពតំណាងឲ្យការលះបង់របស់ព្រះជាម្ចាស់ចំពោះប្រជារាស្ត្ររបស់ទ្រង់សម្ដេចប៉ាបក៏បានទូលអង្វរសុំការអធិដ្ឋានជាបន្តទៀតរកផ្លូវនៃសន្តិភាពនិងការផ្សះផ្សានៅមជ្ឈមបូព៌ាប៉ាឡេស្ទីនអ៊ីស្រាអែលនៅក្នុងប្រទេសអ៊ុយក្រែនដែលរងទុក្ខវេទនាក៏ដូចជានៅក្នុងប្រទេសមីយ៉ាន់ម៉ានិងគ្រប់ទីកន្លែងដែលមានសង្គ្រាមអឺរ៉ុបកំពុងចាប់ពិធានការបង្ការប្រឆាំងនឹងជំងឺអឹមផុកទីភ្នាក់ងារសុខភាពអឺរ៉ុបបានប្រមាណកាលពីថ្ងៃសុក្រថាអឺរ៉ុបអាចនឹងប្រឈមមុខការរីករាលដាលនៃជំងឺអុតស្វាដែលគេហៅថាជំងឺអឹមផុកនេះបើតាមសេចក្តីរាយការណ៍របស់វ៉ាទីកង់ញូក្រមមន្ត្រីនៅអឺរ៉ុបបានសម្ដែងការព្រួយបារម្ភបន្ទាប់ពីករណីដំបូងនៃការរីករាលដាលនៃមេរោគរបស់ជំងឺអឹមផុកដ៏ធ្ងន់ធ្ងរនៅអាហ្វ្រិកត្រូវបានរកឃើញនៅក្នុងប្រទេសស៊ុយអែតរដ្ឋមន្ត្រីសុខាភិបាលនិងសង្គមរបស់ប្រទេសស៊ុយអែតលោកចាកូបហ្វតម៉ែតបាននិយាយថាឥឡូវនេះយើងរកឃើញវត្តមាននៃជំងឺអឹមផុកថ្មីដែលបញ្ជាក់ថាយើងមានករណីមួយនៅក្នុងប្រទេសស៊ុយអែតដែលធ្ងន់ធ្ងរដែលហៅថាក្លៀនឌីអាយលោកបានបន្ថែមថាពិតណាស់នេះជាអ្វីដែលយើងយកចិត្តទុកដាក់ទន្ទឹមនឹងនេះនេះជាការងារដែលការថែទាំសុខភាពរបស់យើងនិងភ្នាក់ងារបង្ការការឆ្លងមេរោគក្នុងតំបន់អាចនឹងមានទម្លាប់និងប្រព័ន្ធសម្រាប់ដោះស្រាយអញ្ញាធិបតីស៊ុយអែតបាននិយាយថាអ្នកជំងឺបានឆ្លងមេរោគក្នុងកំឡុងពេលស្នាក់នៅក្នុងផ្នែកមួយនៃទ្វីបអាហ្វ្រិកដែលខ្វាដេវ៉ាន់កំពុងចរាចរហើយត្រូវបានគេធ្វើរោគវិនិច្ឆ័យថាមានការប្រែប្រួលបន្ទាប់ពីស្វែងរកការថែទាំនៅក្នុងទីក្រុងស្កតហលជំងឺអឹមផុកបានរីករាលដាលតាំងពី2ឆ្នាំមុននៅក្នុងសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោហើយបានឆ្លងចូលទៅក្នុងប្រទេសអាហ្វ្រិកមួយចំនួនរហូតមកដល់ពេលនេះមានរោគបានសម្លាប់មនុស្សជាង500នាក់ភាគច្រើននៅក្នុងប្រភពដើមនៃជំងឺលោកថេត្រូអាដាណូមជីប្រេជីសអគ្គលេខាធិការអង្គការសុខភាពពិភពលោកបានប្រកាសអាសន្នជាសកលលោកបាននិយាយថាជាមួយនឹងករណីជាង 14,000 និងការស្លាប់ចំនួន524ស្ថានភាពនេះក្លាយជាភាពអាសន្នផ្នែកសុខភាពសាធារណៈនៃការព្រួយបារម្ភជាអន្តរជាតិអ្នកជំនាញបាននិយាយថាអំផុកអាចឆ្លងតាមរយៈការទំនាក់ទំនងជិតស្និទ្ធដូចជាការរួមភេទហើយក៏មានរោគសញ្ញាដូចជាជំងឺផ្ដាសាយនិងដំបៅខ្ទុះនៅលើរាងកាយវិជ្ជាបណ្ឌិតនិយាយថាសម្រាប់អ្នកជំងឺភាគច្រើនដែលមានជំងឺនេះគឺនៅពេលដែលពួកគេមានប្រព័ន្ធការពារខ្សោយលោកអ្នកជាទីគោរពរាប់អានបទវិចារណកថារបស់វិទ្យុវ៉ារីតាអាស៊ីក្នុងថ្ងៃនេះស្ដីអំពីបណ្ដោះទស្សនៈបែងចែកវណ្ណៈនាំគ្រោះថ្នាក់ដល់សង្គម
អស់ពីបញ្ហាមួយចូលមកដល់បញ្ហាមួយហើយសង្គមនឹងរងនៅគ្រោះថ្នាក់ប្រសិនបើគ្រប់គ្នាបណ្ដោះទស្សនៈមួយដែលនាំដល់ការបែងចែកវណ្ណៈរឿងព្រះជីតហ្វូណនតេជោជារឿងមួយរឿងគម្រោងអភិវឌ្ឍតំបន់ត្រីកោណនៅកម្ពុជាវៀតណាមឡាវដែលហៅថា CLV ទើបបន្ថយកម្ដៅនៅប៉ុន្មានថ្ងៃនេះក៏ជារឿងមួយបញ្ហាទាំងនេះមិនសូវជាធ្ងន់ធ្ងរឡើយដោយសារតែវាគឺជាព្រឹត្តិការណ៍ហើយពលរដ្ឋនឹងសាបរលាបគំនិតសង្ស័យបន្តិចម្ដងបន្តិចម្ដងនៅពេលដែលឃើញនៅវឌ្ឍនភាពនៃគម្រោងទាំងនេះរឿងគម្រោងក្តៅទាំងពីរនេះរាជរដ្ឋាភិបាលនិងមន្ត្រីសមត្ថកិច្ចជំនាញបានខិតខំណាស់នៅក្នុងការពន្យល់ពលរដ្ឋនៅក្នុងប្រទេសដើម្បីឲ្យយល់ដោយគម្រោងសាងសង់ព្រះជីតហ្វូណនតេជោរាជរដ្ឋាភិបាលបានស្នើសុំឲ្យពលរដ្ឋចាំមើលសមិទ្ធផលនៅប្រមាណ5ឆ្នាំខាងមុខខណៈដែល CLV គឺបានខិតខំបង្ហាញនៅសក្តិកម្មនិងសកម្មភាពព្រមទាំងសមិទ្ធកម្មជាក់ស្ដែងតាំងពីផ្លូវថ្នល់និងគម្រោងអភិវឌ្ឍន៍នានាកែលម្អជីវភាពពលរដ្ឋផងដែរគម្រោងនេះនិងគម្រោងដែលបញ្ឆេះតាមព្រឹត្តិការណ៍គឺអាចនឹងងាយស្រួលនៅក្នុងការដោះស្រាយប៉ុន្តែឥឡូវនេះសង្គមកម្ពុជាទំនងជាអាចនឹងឈានដល់របបថ្មីមួយទៀតគឺការបណ្ដោះនៃការបែងចែកវណ្ណៈការយកសង្គមមកលេងសើចឬធ្វើសកម្មភាពនយោបាយដែលបង្កប់នឹងការបែងចែកអំណាចវណ្ណៈបណ្ដោះគំនិតស្អប់កំហឹងការវែកញែកសង្គមអាចដាច់ចេញពីគ្នាគឺពិតជាគ្រោះថ្នាក់ណាស់ពាក់ព័ន្ធនឹងបញ្ហានេះលោកតាន់ហ្វ្រង់ស្វ័ររដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងជាអតីតអ្នកវិភាគអន្តរជាតិនៅវិទ្យុបារាំងអន្តរជាតិក៏បានបង្ហាញនៃការព្រួយបារម្ភសូមកុំលេងសើចនឹងពាក្យនិងទស្សនៈនៃការបែងចែកវណ្ណៈនៅក្នុងប្រវត្តិសាស្ត្រពលរដ្ឋកម្ពុជាជាង3លាននាក់បានស្លាប់ហើយប្រទេសធ្លាក់ដល់ក្រោមសូន្យដោយសារតែពាក្យបែងចែកវណ្ណៈនេះការយកការបែងចែកវណ្ណៈនេះមកដុតសង្គមវាអាចនឹងនាំមកដល់នូវការបែងចែកសមាសភាពនៅក្នុងសង្គមជាផ្នែកជាផ្នែកខណៈដែលនៅពេលនេះគ្រប់គ្នាបានកំពុងតែខិតខំប្រឹងប្រែងធ្វើយ៉ាងណាក៏ដោយកាត់បន្ថយគម្លាតសង្គមដោយព្យាយាមបង្រួមភាពក្រីក្របង្កើនសកម្មភាពអភិវឌ្ឍបង្ខិតនិងពង្រីកសេវាទាំងសង្គមគិច្ចនិងសុខាភិបាលសម្រាប់ជាប្រយោជន៍ទាំងអស់គ្នាសរុបមកវិញសូមកុំលេងសើចនឹងពាក្យបែងចែកវណ្ណៈនេះហើយទាំងអ្នកស្របនិងអ្នកប្រឆាំងប្រសិនបើអាចជៀសបានគួរតែជៀសបញ្ហានេះទៅពាក្យនេះពិតជារសើបហើយវានឹងកាន់តែរសើបនៅពេលដែលចេះតែនាំគ្នាទៅប៉ះកន្លែងដែលរសើបនេះជាបន្តបន្ទាប់លោកអ្នកជាទីគោរពរាប់អានដោយសារតែពេលវេលាមានកំណត់ពីនីតិព័ត៌មានរបស់វិទ្យុ Verita AC បានឈានចូលមកដល់ទីបញ្ចប់ផងដែរបាទនៅពេលនេះខ្ញុំបាទឆាឡាំងរួមនឹងសហការីទាំងអស់នៅក្នុងថ្ងៃនេះសូមអរគុណសូមជម្រាបលាលោកអ្នកអាចរកព័ត៌មានផ្សេងផ្សេងនៅលើវិទ្យុ Verita AC ជាភាសាខ្មែរដោយគ្រាន់តែចុច Subscribe នៅលើ YouTube RVA ខ្មែរនិងតាមបណ្ដាញសង្គមមួយចំនួនដូចខាងក្រោម